បាទសួស្តីបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាបាទលោកគ្រូអ្នកគ្រូរៀមស្បនទាំងអស់ជាទីគោរពជាទីរាប់អានបាទថ្ងៃនេះជាថ្ងៃសិលទៀតហើយបងប្អូនណាជាថ្ងៃសិលទៀតហើយខ្ញុំក៏ឆ្លៀតយកប្រភេទនៃវត្ថុដែលយើងតែងតែនាំគ្នាស្វែងរកមកគ្រប់វិជាថាសាមួយមុខគឺយកមកដាក់ផុសចែកជូនឲ្យបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទវត្ថុនេះដែរគឺជាវត្ថុកម្រដែរបងប្អូនណាបាទគេហៅថាគុជឫស្សីឬក៏ជាជ័រឫស្សីបងប្អូនណាបាទជ័រឫស្សីឬក៏ជាគុជឫស្សីរបស់ដែលនៅក្នុងបំពង់ឫស្សីបងប្អូនណាបាទរបស់ដែលនៅក្នុងបំពង់ឫស្សីបាទបងខ្លះគាត់ហៅថានាងពួនឫស្សីក៏ថាបានដែរបងប្អូនណាដោយសាររបស់នេះគឺគាត់កករឹងនៅក្នុងបំពង់ឫស្សីបងប្អូនណាបាទកករឹងនៅក្នុងបំពង់ឫស្សីបាទនេះគេហៅថាគុជឫស្សីបងប្អូនណាបាទរបស់ដែលនៅក្នុងបំពង់ឫស្សីតែយើងមិនអាចស្រោបកើតទេបងប្អូនណាបាទយើងបានតែស្រោបផ្លាស្ទិកបាទយើងស្រោបផ្លាស្ទិកគឺស្រោបបានបងប្អូនណាដោយសារសាច់គាត់គឺស្ដើងបងប្អូនណាបាទគឺស្ដើងហើយស្រួយបាទនេះឃើញទេបងប្អូនដូចជាបងប្អូនឃើញនៅក្នុងរូបភាពនេះស្រាប់អញ្ចឹងបងប្អូនណាបាទរបស់នេះសាច់គាត់គឺស្ដើងតែគាត់ស្រួយបងប្អូនណាបាទស្ដើងហើយស្រួយបាទចឹងយើងមិនអាចស្រោបប្រាក់ឬក៏ស្រោបផ្លាទីតអីបានទេតែបើសិនជាយើងដាក់នៅក្នុងថង់ផ្លាស្ទិកគឺយើងស្រោបធ្វើជាខ្នាតបន្តោងបានបងប្អូនណាបាទរបស់នេះគឺរបស់សច្ចតិជុំនាំលៀបនាំជ័យបងប្អូនណាយើងអាចហៅថាជាគុជឫស្សីឬក៏ជានាងពួនឫស្សីក៏ថាបានដែរបងប្អូនណាដោយសាររបស់នេះគឺនៅក្នុងបំពង់ឫស្សីបងប្អូនណានៅក្នុងបំពង់ឫស្សីបាទពិសេសមួយអង្គនេះគឺធំដែរប៉ុន្តែមេដៃតែគាត់សំប៉ែតបងប្អូនណាបាទគាត់សំប៉ែតស្ដើងអញ្ចឹងបាទហើយរបស់នេះគឺសម្រាប់បានប្រើបានទាំងការពារបាទប្រើបានទាំងស្នេហ៍មហានិយមលក់ដូររស់ស៊ីបាទព្រមទាំងប្រើបានជាពិសេសគឺបងដែលគាត់ដើរព្រៃដើរផ្សៃមានរបស់នេះជាប់នឹងខ្លួនគេថាមិនស្រេកទឹកទេបងប្អូនណាបាទគឺមិនស្រេកទឹកទេបាទមិនមែនថាយើងដើរមួយថ្ងៃវល់ល្ងាចមិនស្រេកនោះទេបងប្អូនណាតែនៅក្នុងចំណោមគេផឹកគេហូបទឹក3 4 ដងយើងហូបតែម្ដងទេបាទចឹងណាបងប្អូនបាទគឺថាមិនស្រេកទឹកទេរបស់នេះអាចជំនួយយើងមិនឲ្យស្រេកទឹកពេលដែលយើងដើរព្រៃដើរផ្សៃបងប្អូនណាបាទហើយធម្មតាទេបងប្អូនណាកាលណាយើងកាប់ឫស្សីទៅរបស់ដែលគាត់ស្ដើងរបស់ដែលគាត់នេះចឹងកកដុំចឹងយើងកាប់ទៅគឺមានការបែកបាក់បងប្អូនណាមានការបែកបាក់បាទនេះឃើញទេបងប្អូននេះចឹងសាច់ខ្លះក៏ក្រាស់ខ្លះក៏នេះចឹងទៅបងប្អូនណាបាទតាមពិតរបស់នេះគឺជាប្រភេទនៃគុជឫស្សីបងប្អូនណាក៏ប៉ុន្តែគាត់កកើតគេថាស្ដើងបងប្អូនណាបាទមិនទាន់ពេញលេញចឹងទៅបងប្អូនណាបាទពេលនោះគឺយើងកាត់ឫស្សីក៏បានលឺសូខ្លុកនៅក្នុងហ្នឹងយើងក៏កាត់មើលទៅគឺឃើញរបស់ទាំងអស់នេះគឺនៅក្នុងបំពង់ឫស្សីបងប្អូនណាបាទនៅក្នុងបំពង់ឫស្សីយើងអាចហៅថាជាគុជឫស្សីឬក៏ជានាងពួនឫស្សីបងប្អូនណាបាទហើយយើងយកទៅដាក់នៅក្នុងថង់ផ្លាស្ទិកគឺយើងស្រោបបងប្អូនណាស្រោបជាថង់ផ្លាស្ទិកបាទពិសេសតែម្ដងឬក៏បងខ្លះគាត់យកដាក់ក្នុងឡតបងប្អូនណាបាទដាក់ក្នុងឡតបាទហើយក៏ឆ្លៀតយកមកថតចែកជូនដល់បងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទសុទ្ធតែជារបស់កម្របងប្អូនណាបាទរបស់នេះមិនមានចេះតែបានឃើញបានជួបនោះទេបងប្អូនណាមិនចេះតែបានឃើញបានជួបនោះទេបាទដូច្នេះគឺយើងយូរជួបបានម្ដងយូរជួបបានម្ដងបងប្អូនណាបាទគឺរបស់ទាំងអស់នេះដូចខ្ញុំបានជម្រាបចឹងបងប្អូនណាបាទសុទ្ធតែជាប្រភេទរបស់កម្រជាប្រភេទនៃអង្គគុជឫស្សីឬក៏នាងពួននឹកឫស្សីបងប្អូនណាបាទរបស់ដែលនៅក្នុងបំពង់ឫស្សីគាត់ក៏កើតឡើងនៅក្នុងបំពង់ឫស្សីបងប្អូនណាបាទឬក៏យើងអាចហៅថាជាជ័រឫស្សីបងប្អូនណាបាទសិតតែរបស់ដែលបុរាណយើងតែងតែយកមកគោរពបូជាថែអាសាបងប្អូនណាបាទស្អាតដែរបងប្អូនណាបាទនេះយើងស្រោបថង់ផ្លាស្ទិកទៅបាទគឺស្អាតតែម្ដងកាលលើកមុនគឺខ្ញុំស្រោបបានប្រហែលបន្តោងដែរបងប្អូនណាមានបងក៏ចែកជីវអស់ទៅហើយខ្ញុំក៏មិនទាន់បានមានពេលស្រោបទៀតចឹងប្រហែលជាខ្ញុំផ្ញើទៅឲ្យជាងស្រោបបាន3 4បន្តោងអីទៀតដែរចឹងទៅបងប្អូនណាបាទសម្រាប់យើងទុកគ្រប់វិជាថាអាសាបាទនេះដូចខ្ញុំបានជម្រាបចឹងបាទហើយរបស់ទាំងអស់នេះដែរដូចខ្ញុំបានជម្រាបចឹងបងប្អូនណាបើសិនជាបងប្អូនដែលគាត់មើលឃើញហើយស្រឡាញ់ចង់បានបងប្អូនណាបាទគឺសូមតំណតាមលេខទូរស័ព្ទខ្ញុំបាទដែលនៅខាងក្រោមឬក៏តាមរយៈលេខ Telegram ខ្ញុំបាទគឺលេខ Smart នឹងឯងបងប្អូនណាគឺលេខ Smart នឹងឯងបាទនេះគេហៅថាគុជឫស្សីឬក៏ជានាងពួនឫស្សីបងប្អូនណាបាទរបស់ដែលនៅក្នុងបំពង់ឫស្សីគឺយើងអាចហៅថានាងពួនក៏បានដែរបងប្អូនណាដូចខ្ញុំបានជម្រាបចឹងបាទបងខ្លះគាត់ហៅថាជ័រឫស្សីតែបើយើងនិយាយពីជ័រឫស្សីគេសំដៅទៅលើជ័រឫស្សីដែលជាប់នៅដើមខាងក្រៅបងប្អូនណាបាទរបស់នេះគេហៅថាគុជឫស្សីគឺប្រសើរបងប្អូនណាបាទទៅត្រូវគេហៅថាគុជឫស្សីក៏ប៉ុន្តែ
គាត់ស្ដើងគាត់នេះបែបនេះបងប្អូនណាបាទហើយយើងកាប់ឫស្សីឬក៏ពុះឫស្សីទៅគឺយើងមិនបានប្រុងប្រយ័ត្នទេបាទទើបមានការបាក់បែកបែបនេះបងប្អូនណាបាទដូចខ្ញុំបានជម្រាបចឹងក៏ប៉ុន្តែរបស់នេះគឺពិសេសបងប្អូនណាគឺពិសេសបាទសម្រាប់យើងគោរពបូជាថែសាយើងដាក់នៅក្នុងឡតបាទដាក់នៅក្នុងស្រោបថង់ប្លាស្ទិកគឺពិសេសតែម្ដងបងប្អូនណាដូចខ្ញុំបានជម្រាបចឹងបាទអញ្ចឹងក៏អត់មានអីទៀតទេបងប្អូនណាបាទក៏សូមឲ្យបងប្អូនទាំងអស់បាទជួយចុចសញ្ញាពាក្យថាជាវនិងសញ្ញាកណ្ដឹងជូនខ្ញុំបាទផងពេលដែលខ្ញុំបាទមានរបស់ថ្មីខ្ញុំតែងតែយកមកថតចែកជូនដល់បងប្អូនទស្សនានៅក្នុងបណ្ដាញសង្គមបងប្អូនណាបាទហើយក៏សូមអរគុណច្រើនដែលបងប្អូនទាំងអស់ចូលទស្សនានៅក្នុង page ខ្ញុំបាទដែលមានទំនុកទុកចិត្តលើ page ខ្ញុំបាទឲ្យខ្ញុំបាទផ្ញើអីវ៉ាន់គ្រប់ទីកន្លែងទាំងអស់តែម្ដងបងប្អូនណាហើយបើសិនជាខ្ញុំនិយាយទៅក៏លើសលួសនៅពាក្យសម្ដីត្រង់កន្លែងណាមិនសមរម្យក្តីឬក៏រៀបរាប់មិនបានក្បោះក្បាយក្តីបងប្អូនណាបាទក៏សូមខន្តីអភ័យទោសផងបងប្អូនណាសូមខន្តីអភ័យទោសផងបាទនៅចុងបញ្ចប់នេះក៏សូមជូនពរឲ្យបងប្អូនទាំងអស់បាទជួបប្រទះតែសេចក្តីសុខនិងសេចក្តីសប្បាយរស់ស៊ីទទួលទានមានបានទាំងអស់គ្នាបងប្អូនណាបាទសូមអរគុណច្រើនហើយក៏សូមជម្រាបលាបាទសូមជម្រាបលារបស់កម្របងប្អូនណាបាទរបស់កម្របាទប្រភេទរបស់ដែលនៅក្នុងបំពង់ឫស្សីបងប្អូនណាបាទគុជឫស្សីបាទ